សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅលោកអុកញ៉ាស្រីចន្ទថនបានប្រគល់ទឹកប្រាក់ដែលបានសន្យាទៅលោកកែរំចង់ហើយថែមទាំងបានធ្វើរឿងពិសេសមួយទៀតចាតើគាត់បានធ្វើរឿងអ្វីយើងតាមដានព័ត៌មាននេះលម្អិតទាំងអស់គ្នាកាលពីពេលថ្មីៗនេះលោកអុកញ៉ាស្រីចន្ទថនបានបង្ហោះសារលើកទឹកចិត្តមួយជូនកីឡាករប្រដាល់ខ្មែរលោកកែរំចង់បើទោះបីជាលោកកែរំចង់ចាញ់ដៃគូប្រកួតក៏ដោយក្នុងនោះអ្វីដែលលោករិតតែពិសេសនោះអុកញ៉ាក៏បានផ្ដល់ជូនថវិកាមួយចំនួនធំទៀតដើម្បីជូនកែរំចង់ទុកមើលថែសុខភាពដោយក្នុងនោះអុកញ៉ាក៏បានបង្ហោះសារដល់គូឲ្យចាប់អារម្មណ៍និងពិចារណាផងដែរដោយលោកបានលើកឡើងថាបងគ្មានពាក្យនិយាយលើសពីការលើកទឹកចិត្តដល់ប្អូនដោយការតស៊ូយ៉ាងស្វិតស្វាញហូរញើសឈាមលើសង្វៀនប្រដាល់ដើម្បីមុខមាត់ប្រទេសជាតិមាតុភូមិរបស់យើងខ្ញុំមានចម្ងល់បន្តិចហេតុអីបានរៀបចំចាប់គូមិនព្រមមើលដៃគូប្រកួតដូចជាកម្ពុជារបស់កីឡាករមុនសិនដូចជាកីឡាករសុកហុយក៏ធ្លាប់ប្រដាល់ថ្នាក់ជាតិចាញ់ដោយកម្ពុជាម្ដងហើយដូចនេះសូមបងបងអ្នករៀបចំការងារចាប់គូប្រដាល់នេះជួយសម្របសម្រួលនិងពិនិត្យឲ្យបានច្បាស់លាស់ជាមុនសិនបើខ្ញុំនិយាយពាក្យពេចន៍មិនគប្បីសូមអធិស្ឋានផងជាការលើកទឹកចិត្តដល់ប្អូនកែរំចង់បងសូមជូនប្អូនជាថវិកាចំនួន4លានរៀលដើម្បីមើលថែសុខភាពប្អូនហើយជាចុងក្រោយបងជូនពរប្អូនឲ្យបានឆាប់ជាសះស្បើយនិងបន្តការវឹកហាត់បន្ថែមទៀតគាំទ្រការតាំងចិត្តរបស់ប្អូនជានិច្ចអរគុណសម្រាប់ការប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តចំណែកនៅមុននេះបន្តិចលោកអុកញ៉ាស្រីចន្ទថនក៏បានប្រគល់ថវិកាជូនកែរំចង់តាមការសន្យារបស់លោកមែនព្រមទាំងដប់លោកកែរំចង់ជិះមើលតំបន់របស់លោកទៀតផងក្នុងនោះលោកក៏បានបញ្ជាក់បន្ថែមទៀតថាថ្ងៃនេះទទួលប្អូនកែរំចង់មកញ៉ាំអាហារថ្ងៃត្រង់មួយពេលហើយជិះម៉ូតូមើលការអភិវឌ្ឍក្នុងសួនកំសាន្ត Skyline Van NG និងជូនថវិកាប្អូនចំនួន4លានរៀលដល់ប្អូនទុកជាបាលជំងឺចាលោកអុកញ៉ាស្រីចន្ទថនលោកបានប្រគល់នៅទឹកប្រាក់4លានរៀលទៅដល់លោកកែរំចង់បន្ទាប់ពីលោកបានបង្ហោះនៅសារលើកទឹកចិត្តក៏ដូចជានឹងថាផ្ដល់ថវិកាចំនួន4លានរៀលដល់លោកកែរំចង់ដែលលោកប្រគួតនៅប្រទេសថៃបានទទួលប្រាជ័យទោះជាយ៉ាងនេះក្ដីតែលោកនៅតែលើកទឹកចិត្តជូនថវិកាដើម្បីឲ្យលោកកែរំចង់ជាបាលជំងឺបន្ថែមពីលើនេះទៀតលោកអុកញ៉ាថែមទាំងបានដប់លោកកែរំចង់ដោយការជិះម៉ូតូមើលតំបន់អភិវឌ្ឍន៍របស់លោកទៀតផងគឺមានឈ្មោះថាសួនកំសាន្ត Skyline 7NG ចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា